នាងកំពុងហើយរៀងរាវខ្មែរមននាងពេតគូកនដាជួយអ្នកស្រុកក្រោយពេលសង្គ្រាមខ្មែរយើងបានសុខបានផុតពីទុក្ខខ្មាំងគេជាជោនបងបានឃើញស្រីឡើងពីកំពង់ស្រអែមត្រឹត្រង់ដល់ពេលសាយន់ស្រុកកំពង់លែងបោផារាល់ពបងមិនទាន់រំភើបស្នេហាអូនស្គាល់កវីហ៊ានស្ដីចំមុខឲ្យបងពើតចុកបេះដូងរងថ្លាចំអន់សើចលេងបានតែវាចាក្រែងបុផាមានម្ចាស់ទៅហើយអោកោះចៃតួទឹកពតជុំវិញបងអ្នកភ្នំពេញកំព្រាខ្វះខ្នើយបើមិនបានដៃសូមផាហុំកាចំមុខឲ្យបងពើតចុកបេះដូងរងថ្លាចំអន់សើចលេងបានតែវាចាខ្លាចក្រែងបោផាមានម្ចាស់ទៅហើយអោកោះចៃតួទឹកពជុំវិញបងអ្នកភ្នំពេញកំព្រាខ្វះខ្នើយបើមិនបានដៃសូមផា